នេះគាត់ធ្វើកំពតល្ពមសាក់មើល អានេះក្លិនប្លែកណាស់ ហឹម នេះក្លិននៅក្នុងហាងជប៉ុនហាងចិនទេ អេរៀនពីបារាំងមកឯងនិយាយចឹង ក្លិនល្អណាស់ អឺអឺ បានមើលនៅហាងធំ ហើយចាបងប្អូនមកពុកខ្ញុំគាត់សប្បាយហើយគាត់សើចនិយាយរួមខ្ញុំរវល់យ៉ាងណាក៏ដោយរឿងមហូបពុកធ្វើនំប៉័ងធ្វើនំធ្វើនេះធ្វើនោះតូចគាត់ភាសាគឺខ្ញុំតូចគាត់ដោយសារគាត់អាយុច្រើនណាស់បងប្អូន8ក្រាស់ហើយមិន8ស្ដើងទេថ្ងៃនេះខ្ញុំឃើញចេកនៅសល់ចឹងខ្ញុំយកមកស្ងោរជាមួយប៉មដាក់ឈើអែមបន្តិចដាក់វ៉ានីបន្តិចនិយាយរួមខ្ញុំធ្វើកំពតទៅប៉មបាណាណាខ្ញុំមិនដឹងថាអានឹងខ្មែរគេថាម៉េចទេបងប្អូនយកមកស្ងោរងាស់វារៀងយូរដែរ ស្រាប់បងប្អូនចូលចិត្តទឹកដាក់ទៅខ្ញុំដាក់បន្តិចតមកទៀតខ្ញុំយកមកកិនចូលគ្នាអញ្ចឹងណាបងប្អូននិយាយរួមអានឹងអត់ពិបាកឯងកិនចូលទៅវាក្លាយជាកំពតទៅពំហើយយកមកច្រកក្នុងកែវទៅទុកឲ្យពុកគាត់ប្រសាព្រោះអានេះជាផ្អែមមួយដែលវាធម្មជាតិអរគុណ។